មើលនេះ អត់ទូចទេមិនមែនមិនប៉ិនប៉ិនកូនដៃអានេះអានេះធំដល់ មួយសិន នេះឡើងប៉ុនបាត់ដៃហ្នឹងនេះនេះ អីមិនមិនមិនពូជើ រដូវកាលធ្លាក់ខ្យល់ត្រជាក់ៗចង់ទៅសម្រាប់លំហែស្រូបយកខ្យល់អាកាសនៅមាត់សមុទ្រប្រើជីវិតបែបឈៀលឈៀលបែប slow life ញ៉ាំគ្រឿងសមុទ្រជប់ឡើងនាំគ្នាចាក់មឹកចាក់បកនរណាគេខ្លះកំពុងតែ stress ជាមួយនឹងការងារមកនាំគ្នា share វីដេអូនេះឲ្យ mention មិត្តភ័ក្តិយើងទាំងអស់គ្នាមកដាក់ plan នាំគ្នាទៅលេងសមុទ្រមើលថ្ងៃលិចទាំងអស់គ្នាម្ដងមុននឹងចូលដល់វីដេអូកុំភ្លេចចុច like ជាមួយនឹង follow ដើម្បីពួកយើងធ្វើដំណើររួមគ្នាទៅមុខបន្តទៀតរដូវត្រជាក់ធ្លាក់ខ្យល់ត្រជាក់ត្រជាក់បែបនេះហើយចុងសប្តាហ៍តោះយើងបបួលមិត្តភ័ក្តិបបួលគ្នាគ្នាជិះម៉ូតូធ្វើដំណើរទៅលេងខេត្តកែបហើយគោលដៅរបស់យើងថ្ងៃនេះគឺយើងទៅលេងនៅខាងឆ្នេរអង្កោលពុទ្ធិសាសននៅក្នុងខែនេះនៅខាងឆ្នេរអង្កោលគឺមានទេសភាពស្អាតមែនទែនជាមួយនឹងថ្ងៃលិចហើយជាមួយនឹងទេសភាពមាត់សមុទ្រជាពិសេសនោះនៅពេលយប់ឡើងយើងអាចទៅលេងចាក់ក្តាមចាក់មឹកចាក់ពគាជាគ្រឿងសមុទ្រនៅកន្លែងនេះគឺថាអូសប្បាយមែនទែនអ្នកទាំងអស់គ្នាខែភ្លៀងយើងធ្វើដំណើរទៅលេងនៅខាងតំបន់ព្រៃភ្នំរីឯខែធ្លាក់ខ្យល់ត្រជាក់បែបនេះហាយើងមកលេងនៅខាងប៉ែកសមុទ្រគឺដឹងតែថាស្អាតហ្មងអ្នកទាំងអស់គ្នាជាពិសេសនេះជាមួយនឹងបរិយាកាសខ្យល់អាកាសធាតុអីហ្នឹងគឺថាត្រជាក់ស្រួលហើយបើពេលល្ងាចវិញគឺថាគ្រាន់តែជិះម៉ូតូដើរលេងនៅតាមមាត់ឆ្នេរអូបរិយាកាសនេះគឺថាល្អមែនទែនអ្នកទាំងអស់គ្នាជាពិសេសសម្រាប់អ្នកចូលចិត្តជិះម៉ូតូល្ងាចឡើងទាញម៉ូតូមកជិះនៅមាត់ឆ្នេរនៅឆ្នេរអង្កោលនេះគឺថា fresh ស្រឡះមុខស្រឡះមាត់មែនទែនហ្មងជិះម៉ូតូជុំគ្នាឈៀលឈៀលតាមឆ្នេរមាត់សមុទ្រមើល view sunset កំពុងលិចម្ដងតិចម្ដងតិចអូគឺថាស្អាតមែនទែនហ្មងអ្នកទាំងអស់គ្នាសម្រាប់អ្នកចូលចិត្តថតរូប sunset អីមកដល់ឆ្នេរអង្កោលនេះហើយគឺថាអត់ខ្វះប្លង់ថតទេប្លង់ណាក៏ស្អាតប្លង់ណាក៏លយដែរអ្នកទាំងអស់គ្នាអង្គុយសម្រាប់លំហែបែបឈៀលឈៀលបែប slow life មើលព្រះអាទិត្យលិចអីគឺថាអូយអ្នកទាំងអស់គ្នា fresh ស្រឡះមុខស្រឡះមាត់មែនទែនហ្មងមកឲ្យតែមកដល់សមុទ្រនៅក្នុងខែនេះអ្នកទាំងអស់គ្នានេះឥឡូវគឺមកដល់ឆ្នេរអង្កោលហើយទេសភាពស្អាតខ្លាំងមែនទែនហើយខ្យល់គឺថាឡើងទៅសៀកសៀកនេះហើយសំខាន់ផ្លូវស្អាតជិះមកដើរលេងពេលល្ងាចចូលចិត្តជិះម៉ូតូជិះអីមកដើរលេងពេលល្ងាចនៅខាងនេះ fresh ស្លាមុខស្លាមាត់ខ្លាំងហ្មងសម្រាប់ពួកយើងមកដល់កន្លែងដែលមានទេសភាពស្អាតបរិយាកាសល្អប៉ុណ្ណេះហើយតែងតែមិនភ្លេចទេជាមួយនឹង Ganzberg Snow ឈៀលលេងទាំងអស់គ្នាអង្គុយមើលថ្ងៃលិចតែមែនតែនហ្មងជាមួយនឹងរសជាតិដ៏ស្រាលសទន់ឆ្ងាញ់ងាយស្រួលលេបអាល់កុលវិញត្រឹមតែ3.9%ឯអ្នកទាំងអស់គ្នាគឺស្រាលខ្លាំងមែនតែនបើយើងបានខ្លះសេកាន់តែតិចគឺកាន់តែឆ្ងាញ់ហ្មងជាពិសេសនោះជាមួយនឹង Ganzberg Snow នេះគេបានចេញជាមួយនឹងកំប៉ុងថ្មីរូបរាងថ្មីពណ៌នេះគឺថាឡើង cool ហ្មងកាន់មកគឺថាឃើញឡើង cool ហ្មងដូចពាក្យស្លោកគេនិយាយថា cool like that like Ganzberg Snow អញ្ចឹងជាលេងទាំងអស់គ្នាជាមួយបងប្អូនមិត្តភ័ក្តិបរិយាកាសល្អប៉ុណ្ណេះហើយតែងតែមិនភ្លេចទេជាមួយនឹង Ganzberg Snow ហើយនៅឆ្នេរអង្កោនេះគឺថាល្បីមែនទែនអ្នកទាំងអស់គ្នាយប់ឡើងគឺយើងអាចដើរចាក់មកចាក់ក្តាមចាក់ពគានៅតាមមាត់ឆ្នេរហ្នឹងសប្បាយខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយសម្រាប់គ្នាយើងមកដល់ឆ្នេរអង្កោលហើយចង់ចាក់មឹកចាក់អីនេះខ្ញុំណែនាំកន្លែងនេះអ្នកទាំងអស់គ្នាគាត់ឈ្មោះមិថុនាអាចតាក់ទងគាត់បានគាត់មានជាសម្ភារៈជា set សម្រាប់ឲ្យពួកយើងលេងចាក់មឹកចាក់ពគាយប់ឡើងនឹងហ្មងមានដូចជាស្នហើយនឹងពិលអីអញ្ចឹងណាអ្នកទាំងអស់គ្នាករណីយើងខ្ជិលទិញឬខ្ជិលយកមកអីគឺយើងអាចមកជួលគាត់នេះបានតែមួយឈុតត្រឹមតែ10000នេះជាក់ស្ដែងទៅតាមពិតពួកយើងដំបូងគ្រាន់តែអង្គុយឈៀលលេងនៅមាត់ឆ្នេរនេះទេក៏ប៉ុន្តែឃើញបងបងគាត់ចាក់បានមឹកបានអីក៏នាំគ្នាបែកកណិតទៅជួលស្នជួលអីគេមកដើរលេងចាក់ដែរហើយសម្រាប់គ្នាយើងអ្នកខ្លះគាត់បកកែលេងបកកែសម្លឹងបកកែតាមចាក់អីចឹងទៅក៏ចាក់បានអញ្ចឹងណាអ្នកទាំងអស់គ្នា អត់ទេនៅតាវាមិននៅតា វាលោតវាលោតវាលោត មកធំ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 មកចៃធំមក ចាក់ជាប់ ចាប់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 ចៃថាវាតបដៃមិនវាតបដៃអេមើលមើលនេះណែថ្ងៃមើលមកមកវិញសិននេះឃើញចាប់វាចែកអត់បាន អីបាញ់លើបាញ់បាញ់ពូជើ បាញ់អាខ្មៅនោះមកមែន ហ្នឹងហើយ នេះបងអឺបងចាក់អត់បានទេចាក់អត់បានទេឥឡូវដាក់ដាក់សំណាញ់អូសបដ ாய் ចាំមើលអូសអូសបានអត់ចាំមើលអើធំមែនណាអត់ទូចទេមិនមែនមិនប៉ិនប៉ិនកូនដៃអានេះអានេះធំដល់ ធំនេះឡើងប៉ុនបាត់ដៃហ្នឹងនេះនេះអូឡើងធំ ធំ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  នេះអូយ ហើយនេះក៏ជាបទពិសោធន៍ថ្មីមួយដែរសម្រាប់ពួកយើងមកដើរលេងនៅតាមឆ្នេរសមុទ្រហើយយប់ឡើងនាំគ្នាដើរចាក់មឹកចាក់ពគាជាក្រុមបែបនេះគឺថាសប្បាយមែនតើអ្នកទាំងអស់គ្នាអារម្មណ៍ពេលដេញចាក់បានមួយមួយវិញគឺថាអូនាំគ្នាហូរស្រែកផ្អើលទឹកផ្អើលដីអស់ហើយហើយបងប្អូនយើងណាខ្លះដែលមានកម្រងរាប់ខែរាប់ឆ្នាំមកហើយចង់ទៅដើរលេងសមុទ្រយប់ឡើងទៅចាក់មឹកចាក់ពគាជុំគ្នាអីអញ្ចេះមកដល់ពេលនេះហើយនៅតែអត់ទាន់បានទៅទៀតមកឥឡូវនាំគ្នា mention មិត្តភ័ក្តិទាំងអស់គ្នាមក ដាក់ plan ដាក់កម្រងទៅលេងឆ្នេរសមុទ្រជុំគ្នាម្ដងឆ្នេរសមុទ្រនៅស្រុកខ្មែរយើងគឺថាស្អាតគ្រប់កន្លែងច្រើនកន្លែងមែនតើអ្នកទាំងអស់គ្នាបាយតតែទៅដល់ស្រុកគេស្រុកខ្មែរយើងក៏សប្បាយដែរអ្នកទាំងអស់គ្នាដើរលេងក្នុងស្រុកបង្កើតសេដ្ឋកិច្ចដល់ក្នុងស្រុករីកទីផ្សារក្នុងស្រុករីកចម្រើនទាំងអស់គ្នាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀត។